បាទសូមជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីគោរពពិភពលោកសប្តាហ៍នេះវិលជួបគ្នាសារជាថ្មីដោយរាល់លើកខ្ញុំបាទប៉ែនបូណាលោកសង្ឃហ្វ្រង់សួតតាន់ដែលជាវិមិនជំនាញភូមិសាស្ត្រនយោបាយអន្តរជាតិវិលជួបប្រិមិត្តទូរទស្សនិកជនសារជាថ្មីហើយបាទប្រិមិត្តទូរទស្សនិកជនកាលពីសប្តាហ៍មុនយើងបានលើកយកប្រធានបទមួយមកសន្ទនាគឺពាក់ព័ន្ធទៅនឹងអាស៊ាននៅក្នុងការប្រទែងប្រទង់គ្នារវាងមហាអំណាចពិភពលោកពីរគឺសហរដ្ឋអាមេរិកហើយនឹងចិននៅក្នុងសប្តាហ៍នេះយើងបន្តពិនិត្យមើលកាន់តែស៊ីជម្រៅថែមទៀតអំពីតំបន់អាស៊ីអាគ្នេយ៍របស់យើងនេះហើយដោយចូលជ្រៅទាក់ទងនឹងកម្ពុជាយើងផងដែរនឹងបណ្ដាប្រទេសជិតខាងកម្ពុជាផងដែរដែលនឹងត្រូវថាតើនយោបាយការបរទេសសហរដ្ឋអាមេរិកបើសិនជាលោកជូបៃដិនឡើងកាន់តំណែងមែនចាប់ពីខែមករាឆ្នាំ2021តទៅមានអ្វីប្រែប្រួលដែរឬទេបាទនេះគឺជាអ្វីដែលខ្ញុំនឹងលើកយកទៅសំណួរជាច្រើនទៅចោទសួរលោកសង្ឃហ្វ្រង់សួតកាន់នៅពេលបន្តិចទៀតនេះបាទដើម្បីកុំឲ្យខាតពេលខ្ញុំសូមចាប់ផ្ដើមកិច្ចសន្ទនាតែម្ដងបាទលោកសង្ឃហ្វ្រង់សួតឥឡូវយើងដឹងហើយថាការបោះឆ្នោតប្រធានាធិបតីនៅអាមេរិកហ្នឹងចប់ហើយបាទលទ្ធផលហ្នឹងបានបង្ហាញថាលោកជូបៃដិនឈ្នះក៏ប៉ុន្តែលោកដូណាល់ត្រាំគាត់អត់ទាន់សុខចិត្តទេគាត់នៅប្តឹងផ្តល់អំពីលទ្ធផលនឹងនៅឡើយយ៉ាងណាក៏ដោយយើងទុករឿងនឹងម្ល័យសិនចុះយើងបែរមកនិយាយអំពីគោលនយោបាយការបរទេសរបស់លោកជូបៃដិននៅចំពោះតំបន់អាស៊ីអាគ្នេយ៍តើលោកជូបៃដិនបើសិនជាគាត់នឹងឡើងធ្វើជាប្រធានាធិបតីអាមេរិកនៅខែមករាឆ្នាំក្រោយហ្នឹងគាត់មានធ្លាប់ដែលបានលើកឡើងអំពីនយោបាយការបរទេសរបស់គាត់ចំពោះតំបន់អាស៊ីអាគ្នេយ៍ដែរឬទេតាមពិតទៅគូគូបញ្ជាក់ជីវធម្មថាក្នុងពេលយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីអាមេរិកគ្មានឡើយការជជែកវែកញែកលំអិតជុំវិញទស្សនវិស័យនៃនយោបាយការបរទេសរបស់អាមេរិកនៅចំពោះមុខអាស៊ីប៉ាស៊ីហ្វិកនិយាយទូទៅឬនៅចំពោះមុខអាស៊ីអាគ្នេយ៍និយាយដោយឡែកមានត្រឹមតែការតស៊ូមតិជុំវិញប្រទេសចិនជុំវិញជំហររបស់អាមេរិកនៅចំពោះមុខចិនក្នុងរយៈពេល4ឆ្នាំទៀតខាងមុខនេះបាននេះថានយោបាយអាស៊ីអាគ្នេយ៍របស់ Biden ត្រូវចងភ្ជាប់ទៅនឹងនយោបាយចិនរបស់ Biden ដូចនេះបើចង់យល់ពីឥឡូវតទៅហើយថាតើនយោបាយអាស៊ីអាគ្នេយ៍របស់ Biden មាននឹងធ្វើឲ្យប្រែប្រួលអ្វីខ្លះគេត្រូវពិនិត្យមើលលើថាតើ Biden បានលើកឡើងពីអ្វីខ្លះពាក់ព័ន្ធនឹងមហាយុទ្ធចិនហើយត្រង់នេះ Biden បញ្ជាក់ច្បាស់ថាអាមេរិកដាច់ខាតត្រូវតែកាចដាក់ប្រទេសចិនបានន័យថា Biden ក៏ដូចត្រាំនិងក៏ដូច Obama នឹងបន្តប្រជុំមុខនឹងចិននឹងបន្តគតុបឥទ្ធិពលរបស់ចិនត្បិតពីអំណាចតទៅចិនជាគូប្រជែងយុទ្ធសាស្ត្រនឹងជាសត្រូវសក្តានុពលធំជាងគេបង្អស់របស់អាមេរិកនៅក្នុងពិភពលោកនិយាយបែបផ្សេងស្ថានភាពទូទៅនៅអាស៊ីអាគ្នេយ៍លោកបណ្ដាក្នុងរយៈពេល4ឆ្នាំខាងមុខនេះនឹងមិនអាចធូរស្រាលបានទេត្បិតនឹងបន្តស្ថិតនៅក្រោមចំហាយក្តៅនៃការប្រជុំមុខដាក់គ្នារវាងអាមេរិកនិងចិនប៉ុន្តែអ្វីដែលថ្នាក់ដឹកនាំនៃពួកប្រទេសអាស៊ីអាគ្នេយ៍អាចនឹងលួចសង្ឃឹមបានគឺអកប្បកិរិយានៃរដ្ឋបាល Biden ប្រកបដោយលក្ខណៈការទូតអាចនឹងល្អជាងអកប្បកិរិយាបែបដៃភ្លើងជើងមាន់និងបែបសម្ដីត្រគោះបោះបោកនៃរដ្ឋបាល Trump ដែលនេះប្រហែលជាអាចនឹងជួយកាត់បន្ថយបានខ្លះៗភាពតានតឹងនិងភាពតក់ក្រហល់អត់ប្រយោជន៍មួយចំនួនបាទលោកសង្ឃហ្វ្រង់សួតបើសិនបើយើងនិយាយពីនយោបាយការបរទេសរបស់អាមេរិកចំពោះអាស៊ីអាគ្នេយ៍យើងមិនអាចនឹងបំភ្លេចមិននិយាយអំពីបញ្ហាសមុទ្រចិនខាងត្បូងបានទេពីព្រោះថានេះជាបញ្ហាក្តៅគគុកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយជាបញ្ហាមួយដែលថារដ្ឋអាមេរិកនឹងតែងតែលើកយកបញ្ហានឹងមកលេងនៅក្នុងកលាអុកភូមិសាស្ត្រនយោបាយរបស់ខ្លួនមិនចឹងបាទបាទមុននឹងឆ្លើយនឹងសំណួរនេះខ្ញុំចង់ងាកក្រោយបន្តិចលោកណាដើម្បីគូបញ្ជាក់ថាក្នុងរយៈពេល4ឆ្នាំចុងក្រោយនេះសម្រាប់រដ្ឋបាលត្រាំសមិទ្ធជនខាងត្បូងគឺជាបញ្ហាធំជាងគេនៅអាស៊ីអាគ្នេយ៍ជាក់ស្ដែងពីឆ្នាំ2017រហូតមកទល់ឥឡូវនេះអាមេរិករបស់ត្រាំមិនត្រឹមតែទិទានជំហរអង្អាត់របស់ចិនប៉ុណ្ណោះទេនៅក្នុងបញ្ហាសមិទ្ធជនខាងត្បូងតែថែមទាំងថ្កោលទោស
ចំចំថារាល់ការទៀមទានិងរាល់សកម្មភាពរបស់ទីក្រុងពីកាំងនៅក្នុងសមុទ្រចិនខាងត្បូងសុទ្ធសឹងជាខុសច្បាប់ជាក់ស្ដែងដូចគ្នាក្រមរដ្ឋបាលរបស់ត្រាំកងទ័ពជើងទឹកអាមេរិកបង្កើនខ្លាំងមែនទែនសកម្មភាពនិងបេសកកម្មនៅក្នុងសមុទ្រចិនខាងត្បូងនាវាចម្បាំងអាមេរិកនៃកងទ័ពជើងទឹករបស់អាមេរិកនឹងឧទាហរណ៍ធ្វើប្រតិបត្តិការ24លើកក្នុងនាមសេរីភាពនាវាចរនៅម្ដុំទីប្រជុំកោះប៉ាសែលនៅស្ប៉ាត់លីពីខែមិថុនាឆ្នាំ2017ដល់ខែសីហាឆ្នាំ2020ពូលគឺ6ដងច្រើនជាងក្រមរដ្ឋបាលរបស់អូបាម៉ាជាមួយ Biden ជាប្រធានាធិបតីអាមេរិកចាប់ពីដើមឆ្នាំក្រោយនេះតទៅតាមការយល់ឃើញរបស់ខ្ញុំសមិទ្ធជនខាងត្បូងនឹងនៅតែជាបញ្ហាស្រួចស្រាលនិងជំរងចម្រាស់ជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ពីព្រោះនយោបាយរបស់ Biden ក្នុងសំណុំរឿងដ៏រសើបនេះលោកបណ្ដានឹងមិនប្រែប្រួលសោះឡើយសូម្បីតែបន្តិចក៏គ្មានដែរបើប្រៀបទៅនឹងជំហររបស់រដ្ឋបាលត្រាំបានន័យថាក្នុងទំនាក់ទំនងជាមួយអង្គការតំបន់អាស៊ានBiden នឹងខ្នះខ្នែងបន្តបញ្ចុះបញ្ជូលឬជួនកាលបើកលតិសៈអនុញ្ញាតបង្ខំឲ្យអាស៊ានមានជំហររួមតែមួយនៅចំពោះមុខចិននិងបង្ខំអាស៊ានឲ្យថ្កល់ទោសក្នុងសម្លេងតែមួយមហិច្ឆតារបស់ចិននៅសមិទ្ធចិនខាងត្បូងនេះនៅម្ខាងនៅម្ខាងទៀតក្នុងទំនាក់ទំនងទ្វេភាគីជាមួយនឹងពួកសម្ព័ន្ធមិត្តឬពួកដៃគូរបស់ខ្លួននៅក្នុងតំបន់ជាអាចវៀតណាមហ្វីលីពីនសិង្ហបុរីម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីអាមេរិករបស់ Biden នឹងបន្តជួយពង្រឹងសមត្ថភាពយោធាម្ល៉េះក្រោមការជំរុញបែបនេះដែលជួនកាលអាចនឹងคลายជាសម្ពាធពីសំណាក់អាមេរិកតាមការយល់ឃើញរបស់ខ្ញុំភាពតានតឹងអាចនឹងកើតមានឡើងខ្លាំងរវាងពួកប្រទេសសមាជិកអាស៊ានការមើលមុខគ្នាមិនចំអាចនឹងកើតឡើងរវាងពួកប្រទេសដែលមានចំនួនផ្ទាល់ជាមួយចិនខ្ញុំចង់និយាយពីវៀតណាមនិងពួកប្រទេសស្និទ្ធនឹងចិនខ្ញុំចង់និយាយពីកម្ពុជាឡាវឬភូមាហើយទន្ទឹមនេះការលូកដៃកាន់តែជ្រៅរបស់អាមេរិកមកក្នុងអង្គការតំបន់អាស៊ាននឹងធ្វើឲ្យលេចឡើងច្បាស់ក្រឡែតជាងមុនទី1ក្រុមពួកប្រទេសអាមេរិកនិយមដូចជាវៀតណាមសិង្ហបុរីម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីទី2ក្រុមពួកប្រទេសស្និទ្ធនឹងចិនដូចជាកម្ពុជាមីយ៉ាន់ម៉ានិងឡាវដែលសុទ្ធតែបន្តត្រូវការចិនត្រូវការជំនួយចិននិងវិនិយោគបរទេសផ្ទាល់ពីចិនដើម្បីបន្តអភិវឌ្ឍប្រទេសរបស់ពួកគេរៀងៗខ្លួននិងទី3ក្រុមពួកប្រទេសដែលកំពុងស្ទាក់ស្ទើរមិនដឹងត្រូវថាបែរទៅរកចិនឬបែរទៅរកអាមេរិកដូចជាថៃរបស់ប្រយុទ្ធចាន់ូឆានិងហ្វីលីពីនរបស់ឌូទែរតេដោយឡែកទំនាក់ទំនងទ្វេភាគីរវាងអាមេរិករបស់ Biden និងប្រទេសនីមួយៗនៅអាស៊ីអាគ្នេយ៍នឹងប្រែធាតទៅតាមនឹងបានន័យថាជំហររបស់អាមេរិកឧទាហរណ៍នៅចំពោះមុខវៀតណាមឬនៅចំពោះមុខកម្ពុជាឬនៅចំពោះមុខមីយ៉ាន់ម៉ាឬក៏នៅចំពោះមុខសិង្ហបុរីនឹងមិនអាចដូចគ្នាបានទេលោក Jean-François អំបញ្ញវិញលោកមានប្រសាសន៍អំពីទំនាក់ទំនងប្រែធាតរវាងសហរដ្ឋអាមេរិកជាមួយនឹងបណ្ដាប្រទេសនីមួយៗនៅអាស៊ីអាគ្នេយ៍ត្រង់ចំណុចនេះមានមជ្ឈដ្ឋានខ្លះបាននិយាយថាសហរដ្ឋអាមេរិកនៅពេលដែលលោកជូ Biden ឈ្នះឆ្នោតដោយសារតែគាត់មកពីគណៈបកប្រជាធិបតេយ្យច្បាស់ជានឹងលើកយកគោលការណ៍ប្រជាធិបតេយ្យសិទ្ធិមនុស្សមកគៀបសង្កត់បណ្ដាប្រទេសនៅក្នុងអាស៊ីអាគ្នេយ៍តើពិតជាអញ្ចឹងទេមើលតើលោកមនាខ្ញុំបានលើកឡើងរួចហើយនៅទីនេះនៅក្នុងកម្មវិធីរបស់យើងថា Biden មានបំណងចង់បង្កើតរណសិរ្សរួមមួយរវាងអាមេរិកនិងសម្ព័ន្ធមិត្តនៅអឺរ៉ុបនិងនៅអាស៊ីរបស់ខ្លួនជុំវិញតម្លៃប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដើម្បីឡោមព័ទ្ធចិននិងដើម្បីគប់ឥទ្ធិពលរបស់ចិនម្ល៉េះបានជាមានផ្ដើមលេចលឺរហៀងរហៀងថាអាមេរិករបស់ Bidenខុសផ្ទុយពីអាមេរិករបស់ត្រាំនឹងច្បាស់ជាដាក់សម្ពាធគៀបសង្កត់ពួកប្រទេសណាដែលមិនគោរពសិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យប៉ុន្តែតាមការយល់ឃើញរបស់ខ្ញុំទាំងនេះគ្រាន់តែជាពាក្យសន្យាពេលសម័យឃោសនារបស់ឆ្នោតដែលនឹងមិនអាចអនុវត្តបានទេនៅលើសច្ចការជាក់ស្ដែងហេតុអ្វីពីពួកឧទាហរណ៍នៅអាស៊ីអាគ្នេយ៍ប្រទេសសឹងទាំងអស់សុទ្ធតែជារបបផ្ដាច់ការ
សង្ហបុរីជាអំណាចភ្លឺស្វាងតែផ្ដាច់ការវៀតណាមនិងឡាវជាអំណាចផ្ដាច់ការកុំមុយនីសប៊ុយណេជារាជានិយមផ្ដាច់ការថៃជារបបយោធាដែលពាក់ឯកសណ្ឋានស៊ីវិលម៉ាឡេស៊ីហ្វីលីពីនកម្ពុជានិងភូមាគេអញ្ញាតបានថាជាលទ្ធិប្រជាធិបតេយ្យអឺរ៉ុបរបើកមិនទាន់គ្រប់ទឹកមានតែឥណ្ឌូនេស៊ីមួយគត់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងនេះដែលអាចអួតអាងថាខ្លួនជាលទ្ធិប្រជាធិបតេយ្យពេញលេញជាងគេម្ល៉េះហើយក៏ដូចរដ្ឋបាលអូបាម៉ានិងក៏ដូចរដ្ឋបាលត្រាំដែរអាមេរិករបស់ Biden នឹងបន្តប្រកាន់ជំហរខុសៗគ្នានៅចំពោះមុខប្រទេសអាស៊ីអាគ្នេយ៍នីមួយៗដាច់ដោយឡែកពីគ្នាអាស្រ័យទៅតាមប្រយោជន៍របស់អាមេរិកបានន័យថានៅចំពោះមុខប្រទេសភាគច្រើននៅអាស៊ីអាគ្នេយ៍ដែលអាមេរិកមានប្រយោជន៍ជាមួយរដ្ឋបាល Biden នឹងបន្តរក្សាទំនាក់ទំនងល្អដោយនឹងជៀសវាងមិននិយាយឡើយពីសិទ្ធិមនុស្សនិងពីគោលការណ៍ប្រជាធិបតេយ្យផ្ទុយទៅវិញនៅចំពោះមុខប្រទេសពីរឬបីកម្ពុជាឡាវនិងមីយ៉ាន់ម៉ាដែលសុទ្ធតែគ្មានប្រយោជន៍សេដ្ឋកិច្ចពាណិជ្ជកម្មនយោបាយនិងភូមិសាស្ត្រនយោបាយអ្វីទាល់តែសោះដល់អាមេរិកនិងដែលសុទ្ធតែពឹងពាក់ចិនខ្លាំងមែនទែនអាមេរិកក្រោមការដឹកនាំរបស់ Bidenនឹងយកសិទ្ធិមនុស្សព្រមទាំងគោលការណ៍ប្រជាធិបតេយ្យមកធ្វើជាត្រីវិស័យនៅត្រង់នេះកាលកំពុងធ្វើយុទ្ធនាការឃោសនាបោះឆ្នោត Biden ប្រកាសក្តែងក្តែងថាគុណតម្លៃប្រជាធិបតេយ្យនឹងคลายជាស្នូលនៃនយោបាយការបរទេសរបស់អាមេរិកហើយនៅក្នុងនេះ Biden ថែមទាំងលើកឡើងជាឧទាហរណ៍ថាការកាប់សម្លាប់ពួកជនជាតិ Rohingya ដោយអាជ្ញាធររបស់ Myanmarនឹងត្រូវថ្កោលទោសជាក់ជាមិនខានឡើយបាទឥឡូវយើងបែរមកនិយាយអំពីទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកវិញម្ដងដូចយើងដឹងទាំងអស់គ្នាហើយថាក្នុងប្រវត្តិទំនាក់ទំនងរវាងកម្ពុជាអាមេរិកគឺថាយើងមិនសូវជាមានរយៈពេលនៃភាពអូកអឿនជាមួយគ្នានោះទេសំណួរសួរថាតើបើសិនជាលោកជូបៃដិនឈ្នះឆ្នោតដឹកនាំសហរដ្ឋអាមេរិកចាប់ពីឆ្នាំក្រោយនេះតទៅនឹងមានក្តីរំពឹងណាមួយទៀតដែលថាលោកជូបៃដិនអាចនឹងធ្វើឲ្យទំនាក់ទំនងកម្ពុជាសហរដ្ឋអាមេរិកនឹងអាចល្អប្រសើរជាងកាលពីជំនាន់លោកត្រាំឬមួយក៏កាន់តែភាពតានតឹងជាងកាលពីរដ្ឋបាលលោកត្រាំទៅទៀតបាទខ្ញុំសូមរំលឹកថាកាលពីមួយឆ្នាំមុននេះលោកបណ្ណានៅខែវិច្ឆិកា2019ថ្នាក់ដឹកនាំកម្ពុជាមានសង្ឃឹមច្រើនថាទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកនឹងច្បាស់ជាល្អប្រសើរបណ្ដើបណ្ដើត្បិតកាលនោះឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជា Patrick Murphy ប្រគល់ជូននាយករដ្ឋមន្ត្រីខ្មែរសម្ដេចហ៊ុនសែនលិខិតមួយច្បាប់របស់ប្រធានាធិបតីត្រាំដែលបានសរសេរបញ្ជាក់ជាអាថាអាមេរិកគោរពឆន្ទៈម្ចាស់ការរបស់ប្រជាជនកម្ពុជាហើយអាមេរិកគ្មានបំណងចង់ផ្លាស់ប្ដូររបបនយោបាយនៅកម្ពុជានោះទេប្រសើរជាងនេះទៅទៀតកាលនោះលោកត្រាំបានបញ្ចប់លិខិតដោយស្នើឲ្យកម្ពុជានិងអាមេរិកណែនាំឲ្យក្រុមទទួលបន្ទុកកិច្ចការបរទេសរបស់ប្រទេសទាំងពីរផ្ដើមជួបពិភាក្សាគ្នាប៉ុន្តែក្រោយមកអភិក្រមនៃការស្រុះស្រួលគ្នានេះត្រូវអាក់ខានដោយហេតុតែមានយុទ្ធនាការឃោសនារបស់ឆ្នោតនៅអាមេរិកនិងការរីកត្បាតខ្លាំងនៃ COVID-19 នៅក្នុងលោកប៉ុន្តែទន្ទឹមនេះនៅទីបំផុតក្នុងឆ្នាំ2020ស្រាប់តែទំនាក់ទំនងរវាងភ្នំពេញនិង Washingtonរអរអួលនឹងតានតឹងឡើងវិញខ្លាំងជាអាចតាមរយៈការបន្តចោទប្រកាន់ពីសំណាក់អាមេរិកមកលើកម្ពុជាថាប្រុងនឹងទទួលឲ្យមានមូលដ្ឋានយោធាជិនមួយនៅកោះកុងនិងជាពិសេសចុងក្រោយនេះតាមរយៈទណ្ឌកម្មដែលក្រសួងសេដ្ឋកិច្ចអាមេរិកសម្រេចដាក់ទៅលើក្រុមហ៊ុនជិន Union Development Group ដែលបាននឹងកំពុងបន្តវិនិយោគនៅក្នុងខេត្តកោះកុងទណ្ឌកម្មនេះមិនត្រឹមតែជាសម្ពាធទៅលើក្រុមហ៊ុនចិនដែលប៉ុណ្ណោះទេលោកបណ្ណាវាក៏ជាឧបសគ្គមួយដែរសម្រាប់ការអភិវឌ្ឍកម្ពុជានៅក្នុងក្របខ័ណ្ឌនៃការវិនិយោគផ្ទាល់បរទេសពីចិននេះជាឧទាហរណ៍ជាក់ស្ដែងមួយថ្មីដែលស្ដែងឲ្យឃើញថាទោះបីជា Biden ជាប្រធាននាយកអាមេរិកចាប់ពីដើមឆ្នាំក្រោយនេះតទៅក្ដីក៏រវាងកម្ពុជានិងអាមេរិកទំនាក់ទំនងមិនអាចល្អបានទេទីមួយដោយលោកបណ្ណាលើកឡើងបាញ់មិនអញ្ចឹងកម្ពុជានិងអាមេរិកគ្មានប្រវត្តិល្អូកល្អឿនស្និទ្ធស្នាលនឹងគ្នាទេលើកលែងតែក្នុងសម័យសាធារណរដ្ឋរបស់សេនាប្រមុខលុននុលមួយចេញនៅដើមទសវត្សឆ្នាំ1970ទី2អ្វីដែលសំខាន់នៅក្នុងទំនាក់ទំនងអន្តរជាតិគឺប្រយោជន៍ម្ល៉េះហើយ
តើអាចនឹងមានឬទេរវាងកម្ពុជានិងអាមេរិករបស់ Biden ប្រយោជន៍រួមគ្នាមួយចំនួនទោះជាសេដ្ឋកិច្ចទោះជាយោធាទោះជានយោបាយឬទោះជាភូមិសាស្ត្រនយោបាយក៏ដោយខ្ញុំនៅតែមិនទាន់ឃើញសោះឡើយស្រមោលនៃប្រយោជន៍រួមគ្នារវាងប្រទេសទាំងពីរបើគ្មានមានប្រយោជន៍រួមអ្វីទាំងអស់អាមេរិករបស់ Biden នឹងបន្តមានឥរិយាបថដូចរដ្ឋបាលមុនតទៅទៀតនោះគឺមើលមិនឃើញកម្ពុជាឡើយដូចគ្នាបើគ្មានទីប្រយោជន៍រួមជាមួយអាមេរិករបស់ Biden កម្ពុជានឹងបន្តសម្លឹងឃើញចិនជាងសម្លឹងឃើញអាមេរិកដោយឡែកដូចបានលើកឡើងខាងលើបើអាមេរិករបស់ Biden ប្រើប្រាស់សិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យដើម្បីបង្កើនសម្ពាធមកលើកម្ពុជានោះភ្នំពេញនិង Washington នឹងរឹងរឹតតែឃ្លាតឆ្ងាយពីគ្នាហៅគ្នាលែងឮឥឡូវយើងក៏លេចមើលវៀតណាមដែលជាប្រទេសក្បែរខាងរបស់យើងដូចយើងដឹងទាំងអស់គ្នាថាវៀតណាមដែលមិនត្រូវជាមួយចិនចុងក្រោយនេះសុខចិត្តងាកទៅត្រូវការសហរដ្ឋអាមេរិកទៅពឹងអាមេរិកនោះកាន់តែខ្លាំងឡើងហើយសហរដ្ឋអាមេរិកវិញដោយហេតុថាផលប្រយោជន៍ភូមិសាស្ត្រនយោបាយឬខោយោសេដ្ឋកិច្ចជាមួយគ្នានោះក៏បានសុខចិត្តបំភ្លេចចោលប្រជាធិបតេយ្យសិទ្ធិមនុស្សដើម្បីចាប់ដៃជាមួយនឹងប្រទេសវៀតណាមសំណួរសួរថាតើពីអំណះតទៅកម្ពុជានិងវៀតណាមអាចនឹងមានផលវិបាកឬក៏ភាពតានតឹងជាមួយគ្នាដែរឬទេបាទតើកម្ពុជានិងវៀតណាមអាចនឹងមើលមុខគ្នាកាន់តែបញ្ចំតទៅថ្ងៃមុខដែរឬទេខ្ញុំមិនដឹងដែរលោកបណ្ណាតែអ្វីដែលខ្ញុំអាចអះអាងបានគឺប្រទេសជិតខាងរបងជាមួយទាំងពីរបាត់បង់អស់ទៅជាលំដាប់ប្រយោជន៍ភូមិសាស្ត្រនយោបាយរួមគ្នាពី1ឆ្នាំទៅ1ឆ្នាំខ្ញុំសូមពន្យល់ដូចដឹងស្រាប់ហើយថាចិននិងវៀតណាមមិនអាចត្រូវរើគ្នាបានទេត្បិតដណ្ដើមឥទ្ធិពលគ្នានៅឥណ្ឌូចិនតាំងពីឆ្នាំ1949មកម្ល៉េះនៅក្នុងនេះវៀតណាមមិនអាចសប្បាយចិត្តឡើយពេលឃើញចិនមានឥទ្ធិពលខ្លាំងនៅកម្ពុជានិងនៅឡាវដូចគ្នាវៀតណាមនិងចិនមិនអាចត្រូវរើគ្នាបានទេត្បិតកំពុងបន្តដណ្ដើមគ្នាកាន់កាប់ទីប្រជុំកោះប៉ាសែលនៅស្ផាត់លីនៅសមុទ្រចិនខាងត្បូងនៅក្នុងនេះចិនមិនអាចសប្បាយចិត្តឡើយពេលឃើញវៀតណាមពង្រឹងទំនាក់ទំនងនយោបាយនិងយោធាជាមួយអាមេរិកគឺនៅត្រង់នេះហើយដែលគេត្រូវកត់សម្គាល់ថាវៀតណាមនិងកម្ពុជាគ្មានប្រយោជន៍ភូមិសាស្ត្រនយោបាយរួមគ្នាទៀតទេនៅខាងវៀតណាមទំនាក់ទំនងជាមួយប្រទេសចិនជាកត្តាស្លាប់រស់រៀបទំនាក់ទំនងជាមួយអាមេរិកជាបង្អែកនយោបាយនិងយោធានៅខាងកម្ពុជាវិញទំនាក់ទំនងជាមួយវៀតណាមជាកត្តាស្លាប់រស់ត្បិតវៀតណាមជាប្រទេសដែលមានព្រំដែនជាប់នឹងកម្ពុជារៀបទំនាក់ទំនងជាមួយចិនជាបង្អែកសេដ្ឋកិច្ចនយោបាយនិងយោធាបាទប្រសិនបើយើងនិយាយពីប្រទេសមួយមួយក្នុងអាស៊ីអាគ្នេយ៍ជាការពិតថាត្រូវប្រទេសមួយមួយគេគិតពីផលប្រយោជន៍រៀងៗខ្លួនហើយនឹងមានជំហររបស់ខ្លួនរៀងរៀងខ្លួនក៏ប៉ុន្តែយ៉ាងណាក៏ដោយដោយសារតែបណ្ដាប្រទេសក្នុងអាស៊ីអាគ្នេយ៍មានភូមិសាស្ត្ររួមគ្នាអញ្ចឹងចង់មិនចង់ត្រូវគិតពីផលប្រយោជន៍រួមសំណួរសួរថាតើអាស៊ីអាគ្នេយ៍ទាំងមូលនឹងមានអ្វីខ្លះជាបញ្ហាធំធំដែលត្រូវប្រឈមមុខជាមួយនឹងរដ្ឋបាលរបស់សហរដ្ឋអាមេរិកដឹកនាំដោយលោកជូបៃដិននៅពីខាងមុខនឹងបាទទី1ជាទូទៅទោះជាមានប្រយោជន៍ខ្វែងគ្នាក្តីថ្នាក់ដឹកនាំទាំងអស់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ប្រហែលជាមិនចង់ឃើញអាមេរិកនិងចិនទាស់ទែងគ្នាខ្លាំងទៀតទេឧទាហរណ៍ក្នុងសង្គ្រាមពាណិជ្ជកម្មក្នុងសង្គ្រាមបច្ចេកវិទ្យាក្នុងបញ្ហាសម្បត្តិចិនខាងត្បូងនិងក្នុងសំណុំរឿងតៃវ៉ាន់ជាការពិតតៃវ៉ាន់មិនស្ថិតនៅក្នុងអាស៊ីអាគ្នេយ៍ទេតែម្យ៉ាងវានៅជាប់គៀកនឹងតំបន់និងម្យ៉ាងទៀតពួកប្រទេសអាស៊ីអាគ្នេយ៍ទាំងអស់ដឹងខ្លួនថាបើសង្គ្រាមផ្ទុះឡើងរវាងចិនដីគោកនិងចិនតៃវ៉ាន់ដែលមានអាមេរិកនៅពីក្រោយវានឹងច្បាស់ជាតម្រូវឲ្យពួកគេនឹងជ្រើសរើសបញ្ជាក់គោលជំហរថានៅខាងណាទោះជាទូទៅពួកគេចង់រក្សាអភិក្រិតភាពរបស់ពួកគេរៀងរៀងខ្លួនយ៉ាងណាក៏ដោយទី2តាមការយល់ឃើញរបស់ខ្ញុំក្នុងនាមជាពួកប្រទេសសមាជិកអាស៊ានពួកប្រទេសអាស៊ីអាគ្នេយ៍ទាំងអស់ចង់ឃើញ Biden ចូលរួមយ៉ាងសកម្មដោយ Obama កាលពីអតីតកាលក្នុងជំនួបកំពូលអាស៊ានបូកនិងក្នុងជំនួបកំពូលអាស៊ីបូព៌ាទី3ដូចបានលើកឡើងខាងលើលោកបណ្ណាពួកប្រទេសអាស៊ីអាគ្នេយ៍ដែលសឹងតែទាំងអស់មិនមែនជាលទ្ធិប្រជាធិបតេយ្យនឹងដែលនៅបន្តឲ្យតម្លៃដល់អ្វីដែលលីគុនយូបានប្រសិទ្ធនាមឲ្យថាជាគុណតម្លៃអាស៊ី
ប្រហែលជាមិនចង់ឃើញរដ្ឋបាល Biden យកសិទ្ធិមនុស្សក្នុងគោលការណ៍ប្រជាធិបតេយ្យបែបប្រជាមលោកមកធ្វើជាស្នូលសំខាន់នៃទំនាក់ទំនងជាមួយពួកគេឡើយបាទអរគុណលោកសង់ François Tang ដែលបានឆ្លើយនឹងសំណួររបស់ខ្ញុំប្រិមត្តទូរទស្សនិកជនពិភពលោកសប្តាហ៍នេះបានឈានដល់ទីបញ្ចប់ហើយបាទពីនេះខ្ញុំបាទប៉ែនបូណាលោកសង់ François Tang ក៏ដូចជាក្រុមការងារសូមអរគុណសូមគោរពលាតែប៉ុណ្ណេះបាទ